Bà số xây bóng phổn ní chia monitor mà lenovo model E1922s làm số món mới thì ắt sẽ cho bàហើយបញ្ហារបស់វាហ្នឹងគឺបើកមកវាអត់ចេញអេក្រង់វាមានតែ display នៅលើប៊ូតុងណាបងចឹងអត់ដឹងថាបញ្ហាអីទេ
នេះ IC ចាស់របស់វាអញ្ចឹងខ្ញុំមានអាកាប់សាច់របស់ខ្ញុំដាក់ទៅគឺវាដាក់ពីកាប់សាច់ដូចគ្នាបត់កាប់សាច់okហើយបាទនេះបងប្អូននេះឥឡូវខ្ញុំចាប់ចូលអស់ហើយឥឡូវអូខេហើយអញ្ចឹងពេលដែលមានបញ្ហានៅលើប៊ូតុងpower មានភ្លើងទូចមួយហ្នឹងដោយសារវាបញ្ហាICអំពូលទៅលើ screen អញ្ចឹងយើងគ្រាន់តែដូរទៅICអំពូលទៅគឺវាដើរធម្មតាវិញឥឡូវអូខេ